รายชนะจันไว้ดูหนึ่งโซนเนี่ยรับไม่ได้ไว้จัดไว้จัดเลยบ้างมีจำนวนจัดประมาณเพียร้อยสำหรับการประกวดซีเกมส์ครั้งมุกกูยอมเป็นจำนวนจัดไปสักเพียร้อยไปสักเพียร้อยก็ถ้าสมัครเพียร์จันไม่ได้มาเพียร์จันมีรอได้เหมือนก่อนนะมีในคุ้มในคุ้มในบ้างการวีประดักการตัวเซวาบอกเก้ไม่รอการวีประดักเก้รอว่าให้วิจิตรรอคุณรอเนี่ยบ่เปรียบเทียบบ่รังไอ้นึงจันก็ถ้ามวยหน้ารอจริงนมอ้าวรังรอจริงบ่รังรอจริงนะผู้นี้ไม่ใกล้บาดสาวจริงโอเคขอบคุณจรานกลายประกวดจับมวยจันยิงยกชนะ 3-0 ไม่ล้างเนี่ยรับไม่ได้รับได้สบายจัดบ่สบายจัดนะก็ถ้าสมรรถภาพจันมีกำรัดปะหาปะหานึงบ่รังนะเด้ก็ดับจันนายสเตอร์ยังบ่รังหมดสเตอร์อาจนะเดี๋ยวใหม่ๆทีគិតថាការប្រយុទ្ធនឹងការវាយសេវារបស់បរិង្គរបស់ចិនគិតថាធុននៅទេសម្រាប់យើងយើងទៅការវាយប្រយុទ្ធនឹងសេវារបស់គាត់មិនធុនមិនណាមកល្មមមកល្មមព្រោះអាចថាគាត់នៅខ្មែងហើយចែកប្រទេសគាត់នៅស្គើតែមើលអាចគាត់ចាស់ជាងនឹងទៀតអាចជុំមានចំណុចអ្វីខ្លះដែលមេញឡាយត្រូវសិក្សាបន្ថែមពីក្រមជំនឿចិត្តចិនបើសម្រាប់ខ្ញុំខ្លួនឯងខ្ញុំត្រូវការចាប់សេវាណាម៉ាត់ម៉ាត់ហើយដូចជាបាំងនៅស្ទើរច្រើនកាលកម្ពុជាយើងស៊ីហ្គេមកន្តគីមេញឡាយគេថានេះជាការត្រៀមខ្លួនតាន់ពេលទេតាន់មកតាន់យកពេលមួយខែហ្នឹងពួកខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពបាយជោគជ័យកម្ពុជាអូខេអរគុណច្រើនមេឡាយអរគុណច្រើនក្រោយប្រកួតចាប់ជាមួយចិនសម្រាប់សប្តាហ៍នេះយល់ឃើញបែបណាដែរចំពោះសមត្ថភាពកីឡាករចិនសមត្ថភាពកីឡាករចិនខ្ញុំយកឃើញថាមានលើថ្មីថ្មីគាត់នៅគាត់នៅថ្មីថ្មីយើងមើលស្ទើរចូលចែកទៅបើប្រៀបធៀបជាមួយក្រុមបរាំងហើយនិងក្រុមកុយបាគិតថាចិនល្អទេបើប្រៀបតបលៀបជាមួយប្រាំងកុយបាខាងប្រាំងកុយបាល្អទៀតគាត់វាមិនមកទីសម្រាប់ស៊ីហ្គេមខាងមុខគិតថាខ្លួនបានត្រៀមខ្លួនរួចរាល់ហើយឬនៅស៊ីហ្គេមខាងមុខបានត្រៀមខ្លួនរួចរាល់អូខេស៊ីហ្គេមអរគុណច្រើនក្រោយប្រកួតចប់ជាមួយចិនប៉ុន្តែដូចជាអត់បានចូលលេងទេជាកីឡាករម្ដងនៅខាងក្រៅប៉ុន្តែយល់ឃើញថាសមត្ថភាពចិនយ៉ាងម៉េចដែរហើយបើនិយាយពីសមត្ថភាពរបស់ពួកគាត់ហ្នឹងគឺគាត់មិនទាន់ល្អដែលកម្រិតមួយដែលថាយើងអាចនិយាយបានថាកម្រិតល្អដាច់មួយគាត់កម្រិតមធ្យមឯដោយសារគាត់សុទ្ធតែជាយុវជនយុវជនហើយការឆ្លងកាត់បទពិសោធន៍របស់គាត់ក៏ស្ទើរតែទៀតប៉ុន្តែគ្រាន់ណាអីដែលយើងសរសើរគាត់គឺការលេងរបស់គាត់គឺអត់មានការតក់ slot បាទហ្នឹងគឺជាចំណុចដែលល្អរបស់គាត់ហើយភាពខ្វះខាតរបស់គាត់គឺតាមរយៈគាត់ស្ទើរបាត់សោជាសម្រាប់ការវាយផ្ដាច់របស់គាត់គិតថាធ្ងន់ណាស់ទេការវាយផ្ដាច់របស់គាត់គឺអត់ធ្ងន់នេះទេហើយអត់អស័យជាធ្ងន់ម៉ែនេះប៉ុន្តែភាគច្រើនគាត់ប្រើបច្ចេកទេសហើយពាក់ព័ន្ធជាមួយនឹងការវាយផ្ដាច់របស់គាត់គាត់វាយយកដៃឬក៏វាយរោបន្លោះហើយអរគុណច្រើនបាទសម្រាប់ខំសវណ្ណរាជាកីឡាករលីបេរ៉ូយកឃើញមកណាចំពោះសមត្ថភាពកីឡាករក្លឹបបាល់ទះសាំងតុងនៃប្រទេសចិនគាត់មានចំណុចខ្វះខាតរបស់គាត់ប៉ុន្តែថាថ្ងៃហ្នឹងគាត់លេងយ៉ាងខូចច្រើនដោយសារថាថ្ងៃមុនយើងជួបគាត់គាត់ទី1គាត់លេងអត់សូវខូចតែថ្ងៃហ្នឹងគាត់លេងខូចច្រើនហើយណាមួយថ្ងៃហ្នឹងក្រុមយើងក៏វាដដៃដុតជើងគ្នាគាត់ល្អអូខេបើប្រៀបធៀបជាមួយក្រុមម៉ាឡេក្រុមចិននេះក្លឹបបាល់ទះចិននេះចាប់ហាប់ហាគ្នាទេខុសខុសគ្នាបងខ្ញុំបើតាមការដឹកជើងតាមការចិត្តរបស់ខ្ញុំខ្ញុំគិតថាក្រុមម៉ាឡេដ៏ជាព្រោះដូចថាអីក្រុមម៉ាឡេគាត់ចាស់ចាស់ច្រើនយើងទៅគាត់អាចថាដូចគេនិយាយគេចាស់កាន់តែហឹលហ្នឹងតែថាគាត់នេះក៏អត់តន់ថាស្គាល់ដូចម៉ាឡេក៏អីដែរព្រោះខាងម៉ាឡេគាត់មានកលាករល្អច្រើនចាស់ចាស់បាទអរគុណច្រើនសវណ្ណរាអរគុណច្រើនបងក្រោយប្រកួតចប់ជាមួយចិនយកឃើញថាចំណុចខ្វះខាតយើងមានអ្វីដែលគួរកែបន្ថែមនៅខ្វះខាតច្រើនខ្វះខាតខ្វះខាតអីគេចាប់ស្វីស្ទើចាប់ស្ទើការពារស្ទើខ្លាំងគឺចាប់ពីចុះសម្រាប់មួយតែក៏យើងស្ថានភាពមានរបួសច្រើនចុះសម្រាប់ការវាយដេញបាល់របស់យើងគិតថាបានគ្រប់គ្រាន់ហើយនៅបន្តគ្រប់គ្រាន់របស់ខ្ញុំរបួសខ្ញុំ
าน 50% ឯងដេញបានតែស៊ីហ្គេមពួកខ្ញុំបាញ់ណាចូលយល់ឃើញថាសមត្ថភាពរបស់ចិននេះបើធៀបជាមួយក្រុមម៉ាឡេយើងគិតថាមិនដែរថាគាត់បាន 50% ពីម៉ាឡេ 50% មិនខ្វែងច្រើនអូខេអរគុណច្រើននេះមកសម្រាប់សុកនេះយល់ឃើញបែបណាចំពោះសមត្ថភាពកីឡាករចិនណាពួកគាត់គឺល្អមកបាទតែមួយអាយុគាត់ត្រឹមតែ15 16ចឹងគាត់ខ្សោយគាត់នៅស្ទើរបើចំណុចល្អរបស់ក្រុមចិនមើលឃើញចំណុចកន្លែងណាខ្លះល្អមិនល្អមកគាត់ការពីបាទការពីការពីការពីហ្នឹងការយកបាល់ក្រោមនិងការធ្វើរនាំងការយកបាល់ក្រោមអូខេរនាំងគាត់គាត់បានបើប្រៀបធៀបជាមួយនឹងក្រុមជំនឿជាតិគុយបាឬក៏បរាំងគិតថាប្រហែលណាដែរប្រហែលសមត្ថគ្នាទេតែជាគុយបានឹងប្រហែលគាត់កម្រិតគាត់ជាជាងបងអូខេណាមួយចិនគាត់គឺជាយុវជនអញ្ចឹងបងដល់ពេលហ្នឹងកម្រិតគាត់នៅក្រោមនៅក្រោមបរាំងនឹងគុយបាអូខេអរគុណច្រើនអរគុណច្រើនឥឡូវក្រោយបញ្ចប់ការប្រកួតទល់ជាមួយនឹងក្រុមក្លឹបបាល់ទះសាន់តុងចិនសម្រាប់ដានយល់ឃើញថាសមត្ថភាពចិនប្រហែលណាដែរពួកគាត់ក្មេងៗតែសមត្ថភាពគាត់គឺគាត់លេងល្អហើយការលេងរបស់គាត់គឺស៊ីសម្បត្តិតែគាត់ក៏ស្ូវមានឆ្លងកាត់បទពិសោធន៍ពីច្រើនដែរគាត់ដែរគាត់ទៅតែគាត់សមត្ថភាពគាត់គាត់គឺគាត់គឺគាត់គាត់គឺគាត់គឺគាត់ល្អបើធៀបជាមួយក្រុមម៉ាឡេគាត់ថាគាត់បានប្រមាណភាគរយនៃក្រុមម៉ាឡេគឺសមត្ថភាពសានគុំនិងម៉ាឡេគាត់សមត្ថភាពបោះសានគុំមានសម្រាប់ប្រូម៉ាឡេម៉ាឡេគាត់ប្រហែលជាបាន40-45%នៃម៉ាឡេគាត់ហើយម៉ាឡេជាខ្លាំងគាត់ប្រហែលតែបោះសោតច្រើនលើការប្រកួតគឺនឹងអត់ទាំងឡាយអត់ថាបីឬបាត់សានគុំឬបាត់សានគុំគាត់មានការបីជាអីគាត់ខ្មែរតែគាត់អាចគាត់ខ្លួនជាឆ្នាំទៅឆ្នាំទៀតគាត់ល្អនៅចេះសម្រាប់ដែនគិតថាខ្លួននៅមានចំណុចខ្វះខាតអ្វីដែលត្រូវពេញថែមចំពោះចំណុចខ្វះខាតនេះនៅមានច្រើនទីមួយការរៀនបានរបស់ខ្ញុំនឹងគឺសោកខ្លាំងហើយការពៀមបានមិនសោយជីវិតជាប់រៀននិយាយដល់ខ្ញុំអត់សូវល្អទេចុះគិតថាត្រៀមខ្លួនរួចរាល់ទេសម្រាប់ស៊ីហ្គេមយើងសល់20ជាងថ្ងៃនេះពួកការទាំងខ្លួនរបស់ស៊ីហ្គេមគឺអត់ទៅធ្វើជាកម្មវិធីគឺខ្លួនហើយដើម្បីស្វែងរកជាជាអត់ទៅដើម្បីលេងស៊ីហ្គេមឆ្នាំ2023នេះគឺជាជាបាច់ហើយបាទអរគុណច្រើនដែរអរគុណច្រើនតើសម្រាប់កីឡាករគុនម៉មក្រោយឈ្នះចិន3-0គិតថាសម្រាប់យើងមានអ្វីដែលខ្វះខាតហើយត្រូវពេញតាមមុនស៊ីហ្គេមមានច្រើនទៀតបងចំណុចខ្វះខាតមានច្រើនចំណុចខ្វះខាតមានច្រើនហ្នឹងស្អីខ្លះទៅទី1ការចាក់ស្វីរបស់យើងនៅសើច្រើនបាទហើយទៀត2ការរបស់យើងនៅវាមិនទាន់ពេញភាសាទី1ហើយយើងវាមិនទាន់មានឆាកការបាន 100% ដោយតែយើងការឈ្នះចិន 3-0 នេះបើធៀបនឹងជើងទី1និងជើងទី2គឺថាខុសគ្នាចំណុចណាខ្លះខុសគ្នាច្រើនទី1ថ្ងៃយើងប្រហែលនិយាយហើយបងសរសើរមិនដឹងថាគាត់មកមូលហើយគាត់ទៅដាក់ណាធ្លាក់នឹងចំណុចចុងក្រោយចុះសម្រាប់កីឡាករគុនមុំគឺថាការប្រកួតចុងក្រោយនេះអាចថាជាកម្រិតមួយវាស់ស្ទង់ត្រៀមខ្លួនសម្រាប់ស៊ីហ្គេមចុងក្រោយទេហ្នឹងហើយបងសម្រាប់ការលេងឈ្នះចុងក្រោយនេះគឺជាការវាស់ស្ទង់មួយដែលយើងត្រូវបានស្មានសម្រាប់កីឡាករណាដែលលេងបែបណាកីឡាករណាដែលលេងបែបណាយើងត្រូវវាស់ស្ទង់ពីបច្ចេកទេសរបស់យើងអញ្ចឹងខ្លាំងនឹងខ្សោយហើយសម្រាប់ស៊ីហ្គេមខាងមុខបដិញ្ញាបែបណាដែរបញ្ញាថាខំប្រឹងអស់ពីសមត្ថភាពដើម្បីយកជ័យជម្នះបានអរគុណច្រើនបាទអរគុណច្រើនហើយសម្រាប់កីឡាករផរតនៈដូចជាកីឡាករវាយនឹងបាល់សម្រាប់សមត្ថភាពចិនយកឃើញបែបណាដែរចំពោះរតនៈផ្ទាល់និយាយទៅយើងអាចមើលងាយគាត់បានទេបងថាគាត់អោដែរគាត់និយាយថាគាត់កំដាប់កំដាប់យុវជនលេខ1នៅក្នុងប្រទេសគាត់អញ្ចឹងបងបាទហើយគាត់ការលេងរបស់គាត់ខ្ញុំអាចថាគាត់បត់ពិសោធន៍ពីរីស្ទើជាងយើងអាចវិញយល់ច្រើនជាងគាត់អញ្ចឹងបងតែប៉ុណ្្នឹងឯងហើយបើរឿងការវាយប្រយុទ្ធអីហ្នឹងនិយាយទៅថ្ងៃហ្នឹងពួកយើងឈ្នះ3-0ហ្នឹងដោយសារតែខាងគាត់ហ្នឹងគាត់ខូចខ្លួនឯងច្រើនបាទបើគិតថាការប្រយុទ្ធនិងការធ្វើរនាំងរបស់ចិននៅមានកម្រិតដែរទេ
ខ្ញុំគិតថាបើការចាប់ស្វីដល់ដូចគ្នាគឺពិបាកបងតែសំខាន់ដូចខ្ញុំនិយាយចឹងថាខាងចិនគាត់ស្ទើរចាប់ស្វីចឹងបងដល់ពេលចឹងខាងយើងអាចមានគូប្រៀបជាងទៅបាំង2ឬក៏បាំង3តាមជាក់ស្ដែងចឹងបងគិតថាសមត្ថភាពរបស់ខ្លួនក្រោយប្រកួតចប់ជាមួយចិននៅមានចំណុចខ្វះខាតទេនិយាយទៅបងយើងអត់អាចដាក់ខ្លួនឯងលេខ1បានទេដោយបងអក្យគាត់បានមានប្រសាសន៍អញ្ចឹងបងយើងត្រូវដាក់ខ្លួនយើងលេខ2ឬលេខ3ដើម្បីយើងខិតខំប្រឹងប្រែងបន្តទៅទៀតព្រោះថាចំណុចខ្សោយរបស់ពួកយើងគឺនៅតែមានទាំងការពារការចាប់សេវាការរំលងនិយាយទៅចប់ប្រកួតនេះមានតែយើងដាក់ចិត្តដាក់ខ្លោនទាំងអស់គ្នាខំប្រឹងវឹកហាត់បន្ថែមដើម្បីស៊ីហ្គេមនៅខាងមុខនឹងបងសម្រាប់ស៊ីហ្គេមខាងមុខរតនៈតោះបញ្ញាបែបណាដែរសម្រាប់ខ្ញុំអស់ពីដៃអស់ពីជើងហើយបាទពីដៃពីជើងបាទដឹងព្រោះថាវាអាចថាវាជាស៊ីហ្គេមដែរនៅក្នុងប្រទេសយើងជាទី1អញ្ចឹងបងអញ្ចឹងមានតែដាក់ចិត្តដាក់ខ្លោនខំប្រឹងទោះលទ្ធផលយ៉ាងណាក៏យើងសប្បាយចិត្តសំខាន់យើងបានធ្វើវាចេញពីបេះដូងអស់ហើយអញ្ចឹងបងបាទអូខេអរគុណច្រើនតំណាងបាទអរគុណ